បងស្រីជនរងគ្រោះក្នុងហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍ចេញមុខទំលាយហេតុការណ៍លំអិតនិងអំពាវនាវសូមឲ្យសម្ដេចតេជោហ៊ុនសែននិងសម្ដេចថបតីហ៊ុនម៉ាណែតជួយវេកមុខរោគជនបង្កមកទទួលទោសតាមច្បាប់ក្រោយមិនទទួលបានយុត្តិធម៌មានករណីគ្រោះថ្នាក់ចរាចរណ៍មួយបានកើតឡើងនៅក្នុងខេត្តតាកែវប៉ូលីសអន្តរាគមន៍បែរជាចាំធ្វើសំណុំរឿងសិនមិនបញ្ជូនជនរងគ្រោះទៅមន្ទីរពេទ្យរហូតជនរងគ្រោះបាត់បង់ជីវិតនេះបើតាមគេហទំព័រ Facebook មួយបានផ្សាយនៅរសៀលថ្ងៃទី1ខែកញ្ញាឆ្នាំ2024ក្នុងនោះបានលើកឡើងថាហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍មួយបានកើតឡើងរវាងរថយន្តនិងម៉ូតូស្ថិតនៅលើផ្លូវជាតិលេខ2លើផ្លូវ123នៅភូមិសៃហាឃុំចំបក់ស្រុកបាទីខេត្តតាកែវនៅចន្លោះម៉ោង 9:10 យប់កាលពីថ្ងៃទី14ខែសីហាឆ្នាំ2024ធ្វើឲ្យជនរងគ្រោះបាត់បង់ជីវិតចំណែកជនបង្កនៅមិនទាន់ចាប់ខ្លួនបាននៅឡើយទៀតបន្ទាប់ពីហេតុការណ៍នេះកើតឡើងបានធ្វើឲ្យជនរងគ្រោះទទួលមរណភាពបន្ទាប់ពីបញ្ជូនទៅមន្ទីរពេទ្យមិនទាន់ពេលវេលាបានធ្វើឲ្យគ្រូសាជនរងគ្រោះកើតទុកមិនសុខចិត្តចំពោះប៉ូលីសអន្តរាគមន៍ក្នុងកន្លែងកើតហេតុការណ៍នោះដោយមិនព្រមបញ្ជូនជនរងគ្រោះទៅមន្ទីរពេទ្យភ្លាមៗដោយហេតុផលថាត្រូវនៅធ្វើសំណុំរឿងសិនរហូតដល់ជនរងគ្រោះហូរឈាមទៅខ្សោះអស់ពីខ្លួនធ្វើឲ្យយឺតពេលក្នុងការជួយសង្គ្រោះនេះបើយោងតាមសារដែលគ្រូសាជនរងគ្រោះបានបង្ហោះលើគេហទំព័រ Facebook ឈ្មោះថារិទ្ធស្រីនាងទន្ទឹមនឹងនេះចាប់ពីគ្រោះថ្នាក់នេះបានកើតឡើងរហូតមកដល់ពេលនេះនៅមិនទាន់ចាប់ខ្លួននិងកំណត់អត្តសញ្ញាណជនបង្ករថយន្តដើម្បីផ្ដល់ភាពយុត្តិធម៌ឲ្យដល់ជនរងគ្រោះនិងគ្រូសាបាននៅឡើយទេជាមួយគ្នានេះគ្រូសាជនរងគ្រោះបានអំពាវនាវដល់សម្ដេចហ៊ុនសែននិងសម្ដេចថបតីនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតជួយផ្ដល់ភាពយុត្តិធម៌ដល់ជនរងគ្រោះនិងក្រុមគ្រូសាជនរងគ្រោះនិងជួយវេកមុខកំណត់អត្តសញ្ញាណរបស់ជនបង្កដើម្បីដល់ភាពយុត្តិធម៌និងនាំខ្លួនជនបង្កមកទទួលទោសតាមផ្លូវច្បាប់នេះជាសារលំអិតដែលគ្រូសាជនរងគ្រោះបានបង្ហោះកាលពីថ្ងៃទី29ខែសីហាដោយសរសេរថាអ៊ុយអ៊ុយជួយយកខ្ញុំទៅពេទ្យផងបងម៉ែខ្ញុំមានលុយយកខ្ញុំទៅពេទ្យផងបងអ៊ុយអ៊ុយសំឡេងយ៉ាងក្រលួចរបស់ប្អូនខ្ញុំនៅលើដៃមនុស្សម្នាក់យកគាត់ទៅពេទ្យទៅគាត់ហូរឈាមច្រើនណាស់កុំអីចាំប៉ូលីសវោហវែនសិនសំឡេងនៅតែបន្តអ៊ុយអ៊ុយជួយខ្ញុំផងយកខ្ញុំទៅពេទ្យទៅម៉ែខ្ញុំមានលុយសំឡេងដង្ហែហៅឲ្យគេជួយតែគ្មានអ្នកណាហ៊ានជួយប្អូនទេពេលបញ្ជូនទៅដល់ពេទ្យបងឯកស្រុកបាទីប្អូនខ្ញុំស្រែកថាអ៊ុយអ៊ុយឈឺណាស់ជួយជួយឈឺណាស់ឈឺណាស់ឮសំឡេងស្រែកផ្ទាល់ត្រចៀកបើគិតពីពេលគ្រោះថ្នាក់រហូតដល់ពេលចាក់ស៊ីមទូរស័ព្ទរោគសាច់ញៀនប្រហែល72ម៉ោងរហូតប្អូនហូរឈាមតើខ្សោះអស់ពីខ្លួន 15% មន្ទីរពេទ្យចូលរៃភ្នំពេញតើប្អូនឈឺចាប់ខ្លាំងប៉ុណ្ណាទៅបើតាមសាក់សីគាត់ប្រាប់ថាសាច់ញាតិឪពុកម្ដាយជន់បង្កក៏មកដល់កន្លែងកាត់ហែននិងតាមលោបមើលដល់ពេទ្យផ្ទះជន់បង្កនៅភូមិត្រពាំងត្រយឹងឃុំចំបក់ស្រុកបាទីខេត្តតាកែវប្រហែល500ម៉ែត្រប៉ុណ្ណោះហេតុអ្វីក៏ពួកគេចិត្តខ្មៅម្ល៉េះហេតុអ្វីមិនជួយឲ្យពេទ្យបញ្ជូនអ្នករងគ្រោះទៅសង្គ្រោះបន្ទាន់ហេតុអ្វីហេតុអ្វីប្អូនអើយតើប្អូនវេទនាយ៉ាងណាទៅខំស្រែកហៅគេឲ្យជួយព្រោះតែចង់រស់តែប្អូននៅមិនអាចរស់បានប្អូនអើយខេត្តតាកែវកាលពីថ្ងៃអាទិត្យទី14ខែកក្កដាឆ្នាំ2024មានករណីគ្រោះថ្នាក់ចរាចរណ៍មួយបានកើតឡើងរវាងរថយន្តនិងម៉ូតូនៅចន្លោះម៉ោង 9:10 យប់ដែលចំណុចកើតហេតុស្ថិតនៅផ្លូវជាតិលេខ2លើផ្លូវខេត្ត123ដែលស្ថិតក្នុងភូមិសៃហាឃុំចំបក់ស្រុកបាទីខេត្តតាកែវតលមុខអង្គកោសឹងជន់បង្កឡាននៅភូមិត្រពាំងត្រយឹងឃុំចំបក់ស្រុកបាទីខេត្តតាកែវនៅមិនទាន់កំណត់អត្តសញ្ញាណបានឡានព្រុសស្លាកលេខ2BW0649ជនរងគ្រោះម៉ូតូឈ្មោះរិទ្ធវីរៈអាយុ20ឆ្នាំមុខរបរជានិស្សិតនៅភូមិគ្រូហាវស្វាយឃុំពពារៀមស្រុកបាទីខេត្តតាកែវហេតុការណ៍គ្រោះថ្នាក់នេះបានកើតឡើងនៅថ្ងៃអាទិត្យទី14ខែកក្កដាឆ្នាំ2024រវាងរថយន្តនិងម៉ូតូនៅចន្លោះម៉ោង 9:10 យប់ដែរចំណុចកើតហេតុស្ថិតនៅលើផ្លូវជាតិលេខ2ផ្លូវ123ដែលស្ថិតក្នុងភូមិសៃហាឃុំចំបក់ស្រុកបាទីខេត្តតាកែវទល់មុខវត្តអង្គរសឹងជន់បង្កឡានមានសាច់ញាតិមករំដោះខ្លួនបាត់ពីកន្លែងកើតហេតុដោយភាគីជនរងគ្រោះម៉ូតូជនរងគ្រោះរបួសធ្ងន់សូមបញ្ជាក់ថានៅយប់ម៉ោង10ជាកន្លងពេលដែលកើតហេតុក្នុងនាមជាសាច់ញាតិរបស់ជនរងគ្រោះផ្ទាល់ខ្ញុំបានធ្វើការតាក់ទងទូរស័ព្ទដៃរបស់ជនរងគ្រោះគឺនៅតាក់ទងចូលធម្មតាតែគ្មានអ្នកទទួលរហូតដល់ម៉ោង10ប្រហែល15នាទីយប់ទើបទូរស័ព្ទជនរងគ្រោះចាប់ផ្ដើមតាក់ទងលេងចូលប៉ុន្តែនៅតែព្យាយាមតាក់ទងរហូតមិនឆ្មបើគិតពីម៉ោងកើតហេតុនៅចន្លោះម៉ោង
9 10យប់គឺគ្មានលោកប៉ូលីសចរាចរណ៍ឬលោកពូលោកពូដែលជាអ្នកអន្តរាគមន៍ក្នុងកន្លែងកើតហេតុការណ៍នោះមិនបានធ្វេសប្រហែសរោគសាច់ញាតិរបស់ជនរងគ្រោះតាល់តែសោះឡើយតើការស្វែងរកសាច់ញាតិរបស់ជនរងគ្រោះជាទូនាទីរបស់ក្រុមគ្រូពេទ្យឬយ៉ាងណាប្រសិនបើករណីគ្រោះថ្នាក់នេះបុកភ្លាមហើយជនរងគ្រោះគាត់បានបាត់បង់ជីវិតនៅកន្លែងកើតហេតុភ្លាមមិនថាទេតែនេះជនរងគ្រោះគាត់បានស្រែកហៅឲ្យជួយគាត់ផងទាំងលោកពូប៉ូលីសចរាចរណ៍លោកពូអ្នកអន្តរាគមន៍ក៏ដូចជាសាច់ញាតិជនបង្កដែលមានអត្តសញ្ញាណនៅទីនោះក៏បានដឹងពីស្ថានភាពរបស់ជនរងគ្រោះច្បាស់ថាបើនៅពញាពេលក្នុងការបញ្ជូនទៅជួយសង្គ្រោះនៅមន្ទីរពេទ្យដែលមានឧបករណ៍គ្រប់គ្រាន់ដើម្បីសង្គ្រោះច្បាស់ជាត្រូវស្លាប់បាត់បង់ជីវិតតើនេះជាចេតនាឬយ៉ាងណាឬព្រោះតែជនបង្កជាម្ចាស់ឡានជាចៅរបស់មេភូមិដែលមានកូនក្មួយធ្វើការនៅប៉ោះនិងនៅនគរបាលស្រុកបាទីទើបបានជារឿងគ្រោះថ្នាក់មួយនេះគ្មានការផ្សព្វផ្សាយអ្វីទាំងអស់សូម្បីតែព្យាយាមស្វែងរកសាច់ញាតិឲ្យក៏គ្មានគឺគ្មានតតែសោះរហូតដល់ម៉ោង 7:11 យប់ក្នុងនាមខ្ញុំជាសាច់ញាតិដែលព្យាយាមតាក់ទងទៅកាន់ប្អូនដែលជាជនរងគ្រោះតាំងតែពីម៉ោង 10:00 យប់ដឹងថាតាក់ទងមិនចូលតែនៅតែព្យាយាមតាក់ទងរហូតដល់ម៉ោង 7:11 យប់ទូរស័ព្ទជនរងគ្រោះចាប់ផ្ដើមតាក់ទងចូលហើយអ្នកដែលទទួលទូរស័ព្ទគឺគ្រូពេទ្យមិនស្គាល់ឈ្មោះម្នាក់នៅមន្ទីរពេទ្យបង្អែកស្រុកបាទីទៅវិញពេលនោះហើយទើបគ្រូសាស្ត្រជនរងគ្រោះចាប់ផ្ដើមដឹងពីគ្រោះថ្នាក់មួយនេះនិងរៀបចំបញ្ជូនជនរងគ្រោះពីមន្ទីរពេទ្យបង្អែកស្រុកបាទីទៅសង្គ្រោះនៅរាជធានីភ្នំពេញមន្ទីរពេទ្យចូរៃភ្នំពេញខណៈពេទ្យដែលរៀបចំជនរងគ្រោះឡើងឡានសង្គ្រោះដើម្បីយកទៅសង្គ្រោះបន្តនៅភ្នំពេញមានលោកប៉ូលីសមកស្ទាក់ថាមិនអោយយករថយន្តសង្គ្រោះទៅណាទេត្រូវនៅធ្វើសំណុំរឿងសិនខ្ញុំចង់សួរទៅកាន់លោកប៉ូលីសថាគិតចាប់តាំងពីពេលកើតហេតុរហូតដល់ជនរងគ្រោះបានបញ្ជូនមកសង្គ្រោះបឋមនៅមន្ទីរពេទ្យបន្ទាយស្រុកបាទីហេតុអ្វីលោកប៉ូលីសមិនព្យាយាមតាក់ទងស្វែងរកសាច់ញាតិជនរងគ្រោះដើម្បីធ្វើសំណុំរឿងទាំងដឹងហើយថាគាត់របួសធ្ងន់ត្រូវសង្គ្រោះជាបន្ទាន់តែបែរជារងចាំសាច់ញាតិជនរងគ្រោះជាអ្នកតាក់ទងមកទៅវិញរួចដល់ពេលឃើញមានសាច់ញាតិជនរងគ្រោះមកដើម្បីនាំជនរងគ្រោះទៅសង្គ្រោះបន្តបែរជាមកបងអាក់ដំណើរទៅវិញខ្ញុំពិតជាមានការស្លុតចិត្តខ្លាំងណាស់ដែលបានឃើញនៅទង្វើបែបនេះបងអាក់លាក់បាំងទាំងហេតុការដែលបានកើតឡើងបិទព័ត៌មានមិនបានប្រកាសស្វែងរកសាច់ញាតិជនរងគ្រោះថែមទាំងមកបងអាក់ទាំងដំណើរដើម្បីយកជនរងគ្រោះទៅសង្គ្រោះបន្ទាន់ទៀតទំរំតែបានបញ្ជូនជនរងគ្រោះពីមន្ទីរពេទ្យបង្អែកស្រុកបាទីទៅដល់មន្ទីរពេទ្យចូរៃភ្នំពេញគឺនៅម៉ោង 12:00 យប់ពេលមកដល់មន្ទីរពេទ្យក្រុមគ្រូសាពេទ្យបានប្រឹងប្រែងព្យាយាមជួយសង្គ្រោះអស់ពីលទ្ធភាពហើយតែសង្គ្រោះលែងបានដោយសារជនរងគ្រោះបាត់បង់ឈាមច្រើនពេកគឺឈាមហូរសោះអស់ពីខ្លួនទើបធ្វើឲ្យជនរងគ្រោះត្រូវស្លាប់បាត់បង់ជីវិតក្រោយពេលជួយសង្គ្រោះនៅមន្ទីរពេទ្យចូរៃភ្នំពេញរហូតមកដល់ពេលនេះមិនទាន់ចាប់ខ្លួននិងកំណត់អត្តសញ្ញាណជនបង្កឡានដើម្បីផ្ដល់ភាពយុត្តិធម៌ឲ្យដល់ជនរងគ្រោះនិងគ្រួសារបាននៅឡើយទេជាចុងក្រោយក្នុងនាមខ្ញុំជាតំណាងឲ្យក្រុមគ្រួសាររបស់ជនរងគ្រោះទាំងមូលសូមអំពាវនាវដល់សម្ដេចអគ្គសេនាធិបតីតេជោហ៊ុនសែនសម្ដេចហ៊ុនម៉ាណែតនិងសម្ដេចធិបតីនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតនៃព្រះរាជាណាចក្រកម្ពុជាសូមជួយផ្ដល់ភាពយុត្តិធម៌ជូនជនរងគ្រោះនិងក្រុមគ្រួសាររងគ្រោះផងសូមជួយវេចមុខកំណត់អត្តសញ្ញាណរបស់ជនបង្កដើម្បីដល់ភាពយុត្តិធម៌និងនាំខ្លួនជនបង្កមកទទួលទោសតាមផ្លូវច្បាប់